ដល់ជូនីរដូវកាលទី2វាចាត់អូឌីសិនឥឡូវនេះសូមតជាមួយកុមារារូបល្អិតចិត្តធំម្នាក់ទៀតរកគំរងបាហើយវាអូជាមេគ្រូសាបတ်ចម្រៀងខ្ញុំយកមកច្រៀងថ្ងៃនេះមានចំណងជើងថាប្រពន្ធអូនលំបាក់ហើយខ្ញុំធ្លាប់ហាត់ច្រៀងបទចម្រៀងនេះនៅផ្ទះនិងច្រៀងតាមកម្មវិធីផ្សេងផ្សេងអ្នកគ្រូខ្ញុំធ្លាប់ឲ្យខ្ញុំច្រៀងលេងកំសាន្តគាត់ទៅសើថាឲ្យខ្ញុំមកប្រឡងហើយអូខេសូសូបាយបាយខ្ញុំតាំងចិត្តថានឹងយកពានរង្វាន់យកមកឲ្យគ្រួសាររបស់ខ្ញុំសួស្តីអ្នកកម្មការទាំង3ចង់សួរស្នាតិចចង់សួរស្តីតិចមួយបាទតិចមួយឈ្មោះអីខ្ញុំឈ្មោះឈុនសុវណ្ណមករាប្រហួរចិត្ត្រាស្វាងស្វាងតារារិទ្ធសីវងពោះវត្តសាអូហើយមិញកាត់មិនទៅឥឡូវខ្ញុំកាត់មិនទៅឥឡូវមើលសំណងទៀតមើលឈុនសុវណ្ណមករាប្រហួរចិត្ត្រាស្វាងតារារិទ្ធសីវងពោះវត្តសាអូយមនដបងចេញក្បាលដបងមកខ្ញុំស្មាឈុនសុវណ្ណរីវត្តវត្តសាឈ្មោះខ្ញុំមិនមែនចឹងបងកូនបាទអូអ្នកណាដាក់ឈ្មោះឲ្យល្អយ៉ាងនេះកូនប៉ាខ្ញុំវ៉ាវហើយដល់ពេលវែងអញ្ចឹងកូនចាំអត់ដែរកូននៅទីនតាញ់ចាំបានប៉ុណ្ណឹងអូយនៅទីនបាទអូបងតែឈ្មោះនៅមានបន្តទៀតតែក្មួយចាំបានតែប៉ុណ្ណឹងទេបាទហើយចាំមកឲ្យដឹងអត់ថាមូលហេតុអីដែលលប៉ាដាក់ឈ្មោះឲ្យក្មួយវែងអញ្ចឹងកូនឈ្មោះហ្នឹងគេលឺដឹងតែមានអំណាចអូយអំណាចមែនតាតាដាក់ឈ្មោះនេះដើម្បីយកអំណាចហ្មងនោះបាទអូខេឈ្មោះវែងម្លឹងឲ្យក្មួយចងចាំបាននេះអាហ្នឹងបានថាការចងចាំក្មួយក៏ប្រកែដែរក្មួយឯណាក់ទីម៉ានទី6កោពីឲ្យមកនេះអ្នកណាមកលើកកម្លាំងចិត្តប៉ាបងប្អូនប៉ាបងប្អូនចាចុងម៉ាក់នៅចាំផ្ទះវត្តសាមិញសុំសួរមួយទៀតឲ្យក្មួយមានឈ្មោះវែងអញ្ចឹងឲ្យចុះបើសិនទៅរៀនមិត្តភ័ក្ដិគាត់ដែរហៅឈ្មោះពេញអត់អរេខ្ញុំឲ្យពួកគាត់ហៅឈ្មោះតាមមករាមករាបានមករាណាឲ្យមករាវិញមិញវិញវត្តសាឈុនសុវណ្ណមករាឈុនសុវណ្ណមករាយុទ្ធសាស្អីគេចង់ក្រោយវត្តសាចាឈុនសុវណ្ណមករាពុះស្ដាចេះស្អីមិនទេថាមិនតែកូនប្រហោះចិត្ត្រារិទ្ធសីវងពុះវត្តសាអូពុះវត្តសាអាហើយចាំមិនឲ្យមិត្តភ័ក្ដិហៅមករាមិនអត់ឲ្យហៅវត្តសាឈ្មោះចុងអញ្ចឹងអឺមិត្តភ័ក្ដិខ្ញុំអត់សូវចាំដែរអូគ្រូឥឡូវគ្រូអញចាំសួរគ្រូហៅម្ដងម្ដងណាគ្រូហៅឈ្មោះអីមិនគ្រូខ្ញុំអឺគ្រូខ្ញុំហៅតាមមករាគ្រូខ្ញុំអត់ចាំដែរនឹងនិយាយទៅចេះឈ្មោះឈុនសុវណ្ណមករាប្រហោះចិត្ត្រាវងរាជសាររាជសីវងពោះវត្តសាពោះវត្តសានិយាយទៅប្រមាណឈ្មោះហ្នឹងហៅមួយណាក៏ត្រូវដែរហៅមករាក៏ត្រូវវត្តសាក៏ត្រូវអឺរាជសីក៏ត្រូវអូហើយចុះក៏ត្រូវឥឡូវចេះបើសិនតែគេហៅឈ្មោះក្មួយមួយម៉ាត់អញ្ចឹងឥឡូវក្មួយហៅឲ្យគេហៅមករាហើយចុះបើគេហៅវត្តសាក្មួយចាំអត់ហើយចុះបើគេហៅឈ្មោះមកកណាត់ណាផ្សេងទៀតក្មួយចាំអត់អញ្ចឹងខ្ញុំឲ្យអ៊ូសូឡូហើយនឹងមិញកាច់
មីងលីសាហៅខ្ញុំតាមករាបានមករាចុះអមីងលីនហៅឆាអីគេហៅមករាដែរអូខេអញ្ចឹងមីងខំដាក់វត្តសាចឹងហៅមករាវិញនិយាយទៅស្មានតែចែកវគ្គឲ្យមីងហៅមករាទៅពូទៅនោះហៅវត្តសាមីងហៅអីផ្សេងទៀតអញ្ចឹងណាចាចាអូខេអញ្ចឹងបើសិនជាក្មួយមានវាសនាអាចជាប់ឲ្យខ្លាចជាតារាល្បី fan ក៏ត្រូវតែចាំឈ្មោះ idol អូជាយូ idol ឈុនសវណ្ណមករាប្រខោះជលសាវងស៊ីពុះវងសាវងស៊ីពុះអូតាអូខេតាណែវិញអស់មិនបត់ត្រូវឡើងជើងប្រេកនឹងត្រូវជើង3បត់ទៅគាត់ប្រកាសឈ្មោះនឹងកាត់អស់មកបត់ដែរអូខេកូនអូទៅសាប៉ាដែលបានដាក់ឈ្មោះឲ្យមែនតែនហើយក្មួយក៏ប្រកែទៀតមើលទៅដូចថងស្ងួតហ្មងមកកំ្លែងគាត់ដាក់ឈ្មោះឲ្យហ្នឹងគាត់ចង់ថាឈ្មោះហ្នឹងមានអំណាចឲ្យនេះថាមកឲ្យគេចាប់អារម្មណ៍ហ្នឹងឥឡូវពុតជាចាប់អារម្មណ៍មែនចាអូខេអូខេឥឡូវត្រៀមខ្លួនហើយនៅកូនត្រៀមខ្លួនហើយត្រៀមខ្លួនហើយអញ្ចឹងទីទៀតដកដង្ហើមឲ្យស្រួលសម្រួលអារម្មណ៍ចាំពូភ្លេងលេងចាំច្រៀងកូនណាអូខេក៏ដឹងថាបងគឺវិញដូចគេទេតែមីមែននៅក្នុងស្នេហ៍នៅថៃពាកសន្យាបងសួរចាំបងរហូតនោះដល់បានរៀបការចិត្តជីវ៉ាស្រឡាញ់បងស្រឡាញ់ស្មោះមិនប្រៃកងីអូនទាំងស្រាធុនអូនរាប់រងតែម្នាក់ឯងចំបាញ់មកអាណិតអាណិតអូនណាមកចាំងស្នៃនោះយើងក្រទាំងផ្សេងមិនចង់មកនៅក្បែរតែសុំមាសមេអូនកុំព្រួយធ្វើបើនៅមានមកប្រពន្ធលំបាកហើយពេលអូនជាមេគ្រួសារអូនជាមេតាដៃមួយរយអូនទុកធួនខ្លាំងណាស់នួនល្អងអូនលំបាកហើយប្រពន្ធប្តីមិនទាន់មានអ្វីសោះនឹកខ្មៅអូនណាបងនឹងប្រឹងតបស្នងសង្សុភ័ក្រមានគល់ជូនអូនវិញប្រពន្ធលំបាកហើយពេលអូនជាមេគ្រួសារអូនជាមេដាដៃមួយរយអូនទុកធួនខ្លាំងណាស់នួនល្អងគុនឈុនសវណ្ណមករាប្រហោះចិត្ត្រារាជសីវងវត្តាអរគុណកូនអរគុណមីងចាំហើយមីងចាំហើយចាំចាចាំហើយនោះគេថានៅតទៀតចាអត់ទេអត់ទេមីងខ្ញុំចាំតែប៉ុណ្ណឹងសិនណាមិនមីងអង្គុយបន្តិចណាព្រោះមីងចង់ challenge ខ្លួនឯងថាមីងចាំអត់ឈុនសវណ្ណមករាឈុនសវណ្ណមករាប្រហោះចិត្ត្រារាជសីវងវត្តសាអូមីងក្តៅខ្លួនហើយបងត្រូវអត់ខ្លួនត្រូវអត់គាត់អានឈ្មោះខ្មួយត្រូវទេត្រូវអូខេអូខេនិយាយទៅមិនត្រឹមតែប្លែកទាំងឈ្មោះទេ
talent ក៏ផ្លាយទៀតចាក្មួយមើលទៅដូចអត់សូវរបៀបថាសំឡេងដូចនិយាយមកដូចរឿងស្អិតស្អិតទេប៉ុន្តែជ្រៀងមកលះហ្មងហើយចេះដឹងលើកដាក់ទាំងហើមលើកដាក់អីឲ្យស្រែកបានមានខំភ័យអាកន្លែងអែហ្នឹងក៏លោកក្មួយធ្វើទៅក្លាច់ឬក៏គេថាភ្លាវភ្លាត់អីតែក្មួយធ្វើបានល្អសម្រាប់មីងពេញចិត្តតែម្ដងបាទអូខេអរគុណកូនអរគុណខ្ញុំមានការចងចាំវិញសក់សោយចង់ហៅឈ្មោះអីចេះក្មួយឲ្យហៅមករាហ្នឹងហើយហ្នឹងហើយមករាក្មួយឆ្លាតហើយសម្រាប់ទេពកសលរបស់ក្មួយហ្នឹងគឺល្អខ្លាំងមែនតើមុនដំបូងមីងឃើញរូបរាងទូចបែបហ្នឹងអត់គិតថាក្មួយហ្នឹងមានសម្លេងស្រែកបានខ្ពស់ហើយណាហើយសម្លេងស្រែកបានខ្ពស់ហើយមានកលុកកលាក់ចេះអឿនចេះអីអឺមើលទៅមក complain នៅក្នុងហ្នឹងហ្មងថែមទាំងកាយវិការភាពកំបីកំមើមនៅក្នុងបទចម្រៀងមួយហ្នឹងមីងសំសាមីងពេញចិត្តថាល្អអរគុណចាទោះបីជាដំបូងយើងមើលមកនេះថាទីថាអីពួកគាត់ដាក់មកដើម្បីអំណាចអំណាចហ្នឹងហើយអញ្ចឹងដំបូងមិនសូវហ្មងទេប៉ុន្តែចុងក្រោយហ្នឹងគឺអំណាចមែនតាហ្នឹងហើយសិលេងឡើងដល់អំណាចនេះខាងលើប៉ុន្តែអត់អីទេអរគុណអរគុណច្រើនបាទអរគុណពូអូខេអឺមករាចង់ផ្លិចវិញក្រៅពីជ្រៀងកូនចេះអីទៀតអត់ទេចេះចាក់ DJ ហើយនឹងជ្រៀងចាក់អាបៀបម៉េចកូនចាក់ភ្លេង DJ ឬក៏ម៉េចកូនវិញដាក់ភ្លេងចាក់ក្បាច់ចាក់ក្បាច់ DJ ហើយបាទអូយចាក់តែចាក់ DJ អូមៃចាក់ DJ ចាក់អាឡាតអូអាណាចាក់ឲ្យ break dance ហ្នឹងចាក់អាឡាតចាក់អាឡាតអូ break dance រួមមកចេះចាក់នេះអូខេមើលឥឡូវកូនសាក់តិចមើលកូនយោអីចាអីចាអូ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 យោយោយោអូ my god អូឡើយមើលគូណូចាក់ break dance តិចមើលធ្វើដូចមិញធ្វើដូចមិញយាយចាញ់ក្មួយធ្វើដូចមិញអាលិនចាក់វិញអាលិនចាក់វិញលិនធ្វើចឹងកើដៃខ្ញុំចាក់បងបាទអត់ទេយើងខ្ញុំខ្ញុំកែខ្ញុំតែយើងចាក់បកជេរចុះអេមិនអីទេទីទួយទីទួយទៅទីទួយទៅយើងទៅទៅទៅចាក់បន្តិចទៅកំដរក្មួយមើលក្មួយមើលពីចុះខ្ញុំចេះចាក់អាមិនកើក្មួយប្រៀនប្រៀនអីតិចមើលខនលិនឯងចាក់ប្រៀនមួយមួយមួយកណាមួយពី3អាអាប៊ីហេប៊ីហេហ្នឹងហើយអូខេត្រូវហើយត្រូវហើយមួយចេះប្រៀនទេណាទៀតទៀតទេកូនទៅទៀតដល់ចប់ហ៎អញអាហ្នឹងមិញហ្នឹងអើយចង់ចង់បានក្បាច់ដល់ចប់ហ្នឹងប្រៀនមិញលិនអាហ្នឹងមិនកូនមើលមកចុះមកទៀតមើលក្បាច់ចុងក្រោយមិញហ្នឹងអាឡាតលើកលើកជើងឡើងហ្នឹងហ្នឹង2 3ហើយមកទៀតអូអត់កើតទេកូនមិញលិនដាក់តែមិនធំទៅដាក់តែទេវាអាចវាអាចត្រង់ដល់មកវិញអរគុណកូនអូយលោកអើយលោកសំប្រៃមែនតែនហ្មងមិញលេងហ៊ានទៅធ្វើអញ្ចឹងហ៊ានអត់កើតទេហ៊ានអរនេះមកភាសាបងអាលីហ៊ានស៊ីចឹងឲ្យផ្លាតទៅហ្នឹងអូខេអូយបកាយមែនតែនបរោះចត្រារិជស៊ីវងវត្តសាអូខេឥឡូវចង់ដឹងលទ្ធផលអត់ចង់ចង់ខ្លាំងអត់ខ្លាំងអូខេអូយមើលតែមុខស្ងួតមកមកចង់តែអង្គុយមើលមកមកអូខេសម្រាប់មីងណាគេតយេសយេសអីយ៉ាអីមិនកូនខ្ញុំខ្ញុំអត់ដឹងហើយមិនអោអោពេកអោពេកអូខេចាជុំមិនក៏មិនចេញសម្លេងយេមួយមកយេអូខេមួយអូខេយេមួយសិនបាទអមីនីសាមិនឃើញខ្លួនមិនរៀងអកសើចង់ជាប់អត់ទេចង់យេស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 អ yeah. ាចាញ់ចម្លែងតិចចាញ់ចម្លែងតិច
អូខេអត់ទេមុននឹងថាមានឈ្មោះនៅតាមអស់ទៀតហ่าមានតទៀតមែននៅមិនតែខ្ញុំអត់ចាក់ហ្មងអញ្ចឹងហើយចូលឧបមាថាថ្ងៃក្រោយទៅបើសិនជាប៉ាគាត់ឈ្មោះពេញទាំងអស់រហូតពីដើមរហូតដល់ចប់អញ្ចឹងហើយគេហៅឈ្មោះចុងកតុយហ្នឹងហើយធ្វើម៉េចទៅបើអត់ចាំអញ្ចឹងប៉ាដាក់ស្នុកពេកឯងប៉ាអត់ទេមែនសុំប្រាំទៅប៉ាហងអត់ទេតសាប៉ាកូនទៅកូនធ្វើវែងហ្នឹងហ្នឹងប៉ាហើយមិនអត់ហើយចាំប៉ាឈ្មោះវែងអញ្ចឹងអត់ប៉ាអីប៉ាឈ្មោះអីកូនប៉ាឈ្មោះអីឈ្មោះអ៊ុតចេះអ៊ុតមកមកមែនឯងចង់និយាយថាគាត់ឈ្មោះខ្លាញ់ហើយគាត់ចង់ដាក់ឈ្មោះកូនឲ្យវែងអញ្ចឹងល្អទេណាធនណាយន្តធនអូខេពុញនេះអូយនេះណាកុំឯណាអូខេអើយដូចមិនដាច់ចិត្តទេទុកឲ្យទៅតទៅសិន Yes អូខេមកសុនសុនសបណ្ដារបស់កត្រាមកពីទីកន្លែងសំខាន់ណាអូយងមិនកុំអាលីដាច់សោះដាច់សោះទៀតទៅសំខាន់ណាសំខាន់សំខាន់ណាយេខ្ញុំបានសម្បត្តិមាពីវណ្ណកម្មការទាំង3រូបខាយជុំនឹងយកសម្បត្តិមានេះទៅជូនកំគ្រួសាររបស់ខ្ញុំយេអេពូឌីនអាយដលជូនីរដូវកាលទី2វគ្គចាត់អូឌីសិន